ព្រមដាក់ដល់ចំណុចនេះវាពិតជាមិនងាយស្រួលនោះទេលើលោកនេះអាចនឹងមិនខ្វះអ្នកដែលស្រឡាញ់យើងនោះទេតែប្រកបណាស់ពិតជាខ្វះអ្នកដែលច្បាស់លាស់នឹងយើងបើសិនគេល្អហើយប្រកបនឹងយើងហើយកុំបណ្ដោយឲ្យបាត់បង់អីបើមិនចង់មានវិបដិសេរីទៅថ្ងៃក្រោយកសាងសុភមង្គលជាមួយគ្នាចាប់ពីពេលនេះតទៅមនុស្សពីរនាក់បានជួបគ្នាសតតែជារឿងនិស័យជឿតែថាគ្រប់យ៉ាងនៅលើផែនដីគេរៀបចំរួចហើយអរគុណទ្វីបលោកស្រស់ស្អាតអាចនាំមនុស្សម្នាក់ទៅប្រកាសអោគ្រួសារទាំងពីរក្នុងនាមបងប្រុសហើយក្នុងនាមប្អូនប្រុសប្អូនស្រីក្នុងនាមអ្នកកន្លងទាំងសងខាងជួបមកឲ្យសូមគោរពថ្លែងចំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជានិងថ្លែងចំណរគុណជូនចំពោះសម្ដេចកទេសព្រះមន្តិតប៊ុនរនីហ៊ុនសែនដែលលោកទាំងទ្វីផ្ដល់មហាកិត្តិយសដល់ឧត្តមឧត្តមជូនក្រុមគ្រួសារយើងខ្ញុំទាំងពីរនឹងសូមថ្លែងអំណរគុណនិងគោរពស្រឡាញ់និងដឹងគុណជាទីបំផុតសូមគោរពថ្លែងអំណរគុណឯឧត្តមលោកអង្ញាលោកស្រីលោកជំទាវជាកិត្តិយសទាំងអស់ដែលបានអញ្ជើញចូលរួមការប្អូនប្រុសអូនស្រីគោសូមថ្លែងអំណរគុណសូមជូនពរមានសុខភាពល្អអាយុយឺនយូរនឹងសូមទទួលបានជោគជ័យនិងសេចក្តីសុខសេចក្តីចម្រើនគ្រប់ប្រការសូមអរគុណហើយពីភពមួយដែលអូនច្រឹងដែលលើផ្លូវមួយជាមួយនឹងបងជាពីភពដ៏ស្រង់បំប្រងបំផុតទូភពផែនដីនេះធំយ៉ាងណាក៏នៅយល់ថាតូចជាងការស្រឡាញ់នេះដែរព្រះច័ន្ទភ្លឺស្អាតមែនទេនៅតែចាញ់ពុនឬបែកដុំនោះតែតែងតែឲ្យនំរៃយើងស្រឡាញ់យើងអាចយល់ពីយើងហើយធ្វើឲ្យយើងសើច្រើនជាងយើងThe Bible